នេះខ្ញុំកំពុងតែនៅលើតុកតុកធ្វើដំណើរទៅពលានយន្តហោះដើម្បីជិះយន្តហោះទៅសៀមរាបទៅលេងស្រះដំរីហើយក៏បានណាត់ជាមួយអូនរូន2-3នាក់រង់ចាំនៅទីនេះរួចជាស្រេចតោះ Let's go នេះបានមកដល់លើភ្នំកលែនដែលជាទឹកដីដ៏ស័ក្តិសិទ្ធិដែលដូនតាខ្មែរបន្សល់ទុកនៅសម្បត្តិវប្បធម៌គេដំណែលដ៏ច្រើនលើសលប់ភិជ្ជរានកសាងនៅសតវត្សទី9ដូច្នេះថ្ងៃនេះខ្ញុំចង់ទៅមើលស្រះដំរីដំបូងត្រូវដើររកម៉ូតូឌុបបន្ទាប់មកជិះម៉ូតូឌុបប្រហែលជា7ម៉ោងទៀតទៅដល់ថាហើយត្រូវដើរថ្មើរជើងប្រហែលជា10ទៅ15នាទីទៅតាមទៅគេទៅបដាបដាហើយតោះអញ្ចឹងទៅផ្លែលើមានកម្លាំងព្រឹសជិះម៉ូតូចូលមកចិត្តមកម៉ោងផ្លូវស្រួលប៉ុន្តែតូចចង្អៀតមានភ្នំមានថ្មមានទឹកមានភក់ឥឡូវយើងបន្តចុះទៅក្រោមទៀតប្រហែលជា100ម៉ែត្រទៀតដល់ហើយគេថាស្រះដំរីតោះទៅមើលមើលអស់ចាប់ហើយណាអូបងប្អូនពួកយើងដល់ណាហើយស្រះដំរីស្រះដំរីនៅណាហ្នឹងកំពង់ធំអ្ហ៎មិនមែនទេគឺនៅលើភ្នំគូលេខេត្តសៀមរាបចាស្មាននៅខេត្តបាត់ដំបងនៅខេត្តសៀមរាបទេណានិយាយលេងតិចគួរឲ្យកោតសរសើរដូនតាខ្មែរបានបន្សល់ទុកនៅសម្បត្តិវប្បធម៌គេដំណើរជាច្រើនដូចជានៅស្រះដំរីនេះមើលថ្មទាំងដុំធំធំហ្មងឆ្លាក់ជារូបដំរីរូបតោនិងរូបសត្វដតីទៀតមើលមើលសិតជាអតិទេពកាលពីជំនាន់នោះមើលទៅមានប្រាំងមានអីមកដែរបាទឥឡូវបន្ទាប់ពីយើងបញ្ចប់ការទស្សនាស្រះដំរី
មានទាំងរូបតោរូបដំរីរូបគោពិតជាអស្ចារ្យមែនទាំងថ្មធំធំឆ្លាក់ជារូបហេហើយឥឡូវហត់ទេអូនអីអីចង់តទៀតអត់ចង់ឮថាបន្តពីនឹងទៀតជីមតោដុបមួយរយៈទៀតមានប្រាសាទដតៃទៀតមានដំណើរថៃខ្លះអរៃក្រាបអារាមរុងចិនពឹងអីគេណោះត្បាល់ពឹងត្បាល់ពឹងច្រើនណាប៉ះទៅទៀតយើងបាយបាយអើយបាយបាយ